Hallelujah. សូមលើកដៃឡើងទៅកាន់ព្រះអង្គលោកអ្នកបងប្អូន Hallelujah. ព្រះអង្គទ្រង់ជាព្រះដែលស្មោះត្រង់ព្រះអង្គទ្រង់ជាព្រះព្រះអង្គទ្រង់គឺជាសេចក្តីស្រឡាញ់ហើយព្រះハរតីស្រឡាញ់របស់ព្រះអង្គមិនដែលប្រែប្រួលនោះឡើយ Hallelujah. គន់តែលើកដៃលោកអ្នកបងប្អូនចំណាយពេលបន្តិចខ្ញុំជឿជាក់ថាព្រះអង្គទ្រង់សព្វប្រតិយចង់ចាក់បង្ហូរព្រះハរតីស្រឡាញ់របស់ព្រះអង្គមកលើលោកអ្នកបងប្អូនបន្ថែមទៀត Hallelujah. អូគន់តែលើកដៃទៅកាន់ព្រះអង្គព្រះអង្គបានអធិដ្ឋាននៅលើនេះព្រះអង្គហើយសូមចាក់បង្ហូរព្រះអង្គព្រះハរតីស្រឡាញ់របស់ព្រះអង្គតែព្រះអង្គហើយគឺជាព្រះវរបិតារបស់យើងជាព្រះវរបិតាដែលស្រឡាញ់យើងខ្លាំងណាស់ព្រះអង្គហើយយើងទទួលស្គាល់យើងគឺជាបុត្រធីតារបស់ព្រះអង្គយើងនៅទីនេះព្រះអង្គហើយត្រៀមនឹងទទួលការចាក់បង្ហូរទទួលការជ្រមុជព្រះអង្គហើយក្នុងព្រះハរតីស្រឡាញ់របស់ព្រះអង្គថែមទៀតព្រះអង្គហើយជ្រមុជសារជាថ្មីព្រះអង្គអូបំពេញលើយើងថែមទៀតព្រះអង្គ Hallelujah យើងត្រូវការព្រះអង្គត្រូវការព្រះハរតីស្រឡាញ់ព្រះអង្គថែមទៀតព្រះអង្គនៅក្នុងរដូវកាលនេះព្រះអង្គហើយគឺមានតែព្រះអង្គហើយព្រះអង្គដែលជាទីពឹងជ្រកព្រះអង្គហើយដែលជាបង្អែកព្រះអង្គព្រះអង្គទ្រង់មានព្រះបន្ទូលថាព្រះអង្គទ្រង់ស្រឡាញ់មនុស្សលោកខ្លាំងដល់ម្លឹងហេតុដូច្នេះហើយបានជាព្រះអង្គប្រទានព្រះរាជវត្រារបស់ព្រះអង្គតែមួយគាត់គឺព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យអស់អ្នកណាដែលជឿលើព្រះនាមព្រះអង្គដែលជឿលើព្រះរាជវត្រានោះឲ្យគេមានជីវិតអស់កលជានិច្ចនិងមិនឲ្យគេវិនាសនោះឡើយព្រះអង្គយើងនៅទីនេះព្រះអង្គយើងជាអ្នកដែលជឿលើព្រះនាមព្រះរាជវត្រាហើយយើងទទួលមហាតីស្រឡាញ់របស់ព្រះអង្គទទួលព្រះគុណនិងសេចក្តីមេត្តាករណារបស់ព្រះអង្គ Hallelujah Amen Amen Hallelujah Amen Amen ដោយសារបុព្វហេតុនៃសេចក្តីស្រឡាញ់ព្រះអង្គទ្រង់បានលះបង់ព្រះជន្មគឺព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យយើងបានទទួលការសង្គ្រោះដើម្បីឲ្យយើងបានទទួលជីវិតជាពិសេសគឺឲ្យយើងបានទទួលបទពិសោធន៍ការចាក់បំពេញទទួលបទពិសោធន៍នៃព្រះハតីស្រឡាញ់ឲ្យយើងរស់នៅជាមនុស្សជាបុត្រធីតារបស់ព្រះអង្គដែលប្រកបទៅដោយសេចក្តីស្រឡាញ់ Amen Amen សូមអន្តះដៃឲ្យសរសើរដំណើរព្រះអង្គអរគុណទ្រង់នៅព្រះハតីស្រឡាញ់របស់ព្រះអង្គAmen. Amen. Hallelujah. សូមងាកទៅអ្នកដែលនៅអង្គុយក្បែរយើងនិយាយថាព្រះអង្គស្រឡាញ់ខ្ញុំហើយព្រះអង្គក៏ស្រឡាញ់អ្នកដែរ Amen. Hallelujah. Amen. សូមអរគុណក្រុមថ្វាយបង្គំនៅថ្ងៃនេះយើងស្វាគមន៍មកដល់បាទវេនថ្វាយបង្គំរបស់យើងម្ដងទៀតហើយក៏សូមស្វាគមន៍លោកអ្នកបងប្អូននៅគ្រប់ទីកន្លែងទាំងអស់ដែលជួបជុំគ្នានៅតាមផ្ទះនៅតាមហាងកាហ្វេនៅទីកន្លែងរបស់បងប្អូនរៀងៗខ្លួនហើយព្រះអង្គយើងពិតជាព្រះដែលល្អអេមែនព្រះអង្គល្អគ្រប់ពេលវេលាអេមែនហាឡេលូយ៉ាសូមនិយាយថាព្រះអង្គល្អគ្រប់ពេលវេលាអេមែននៅជំនាន់មុនថាព្រះអង្គល្អគ្រប់ពេលវេលាអ្នកវិហារល្អដល់ថ្ងៃនឹងជំនាន់កាលពីមុនឥឡូវគេលេងសើចនិយាយហើយព្រោះអ្នកវិហារឥឡូវកែប្រែឲ្យល្អរហូតដែរអេមែនអេមែនហាឡេលូយ៉ាអេមែនមុនពេលដែលខ្ញុំចាប់ផ្ដើមខ្ញុំមានរឿងមួយខ្ញុំតែងតែមានបាទរឿងហើយមានប្តីប្រពន្ធពីរនាក់ណារឿងគ្រួសារតើតើនឹងគ្រួសារមានគូស្វាមីភរិយាពីរនាក់គ្រួសារនឹងជាគ្រួសារដែលស្រឡាញ់គ្នាដែលមានសុភមង្គលដែលអត់ដែលចេះឈ្លោះគ្នាទេហើយគាត់រៀបការជាមួយគ្នាតាំងពីវ័យក្មេងរហូតទៅដល់គាត់មានកូនមានចៅអាយុច្រើនហើយក៏គេបាទគេកោតសរសើរហើយក៏គេចង់បានគំរូក៏ចង់គេចង់ដឹងពីបទពិសោធន៍របស់គាត់អញ្ចឹងថ្ងៃមួយគេក៏ទៅជួបនឹងភរិយារបស់គាត់ហើយក៏សួរថាអ្នកមីងបាទខ្ញុំឃើញអំពីគំរូគ្រួសាររបស់អ្នកមីងដែលប្រកបដោយសេចក្តីស្រឡាញ់អត់ចេះឆ្លោះគ្នាតែហ្មងបាទខ្ញុំនៅក្បែរផ្ទះអ្នកមីងនៅភូមិជាមួយគ្នាយូរឆ្នាំហើយមិនដែលឃើញឆ្លោះគ្នាអីម្ដងល្អមែនទែនហ្មងណា
ល្អណាស់បាទជើងខ្ញុំចង់សួរថាតើគ្រួសារមីងហ្នឹងបានធ្វើអីខ្លះបាទបានជាមានសុភមង្គលហើយអត់ចេះដែរឆ្លោះគ្នាអញ្ចឹងបាទអញ្ចឹងមីងក៏គាត់ប្រាប់ថាអូនៅរឿងហ្នឹងឬកុលដើមឡើយប្រវត្តិហ្នឹងគឺតាំងតពីខ្ញុំហើយនឹងពុកវាណោះបាទស្វាមីរបស់ខ្ញុំនឹងរៀបការកាលពីយើងនៅក្មេងៗម្លេះប្រហែលជាជាង30ឆ្នាំមុនណោះបាទយូរមែនតើអញ្ចឹងពេលមួយនោះគឺខ្ញុំទៅតែរៀបការហើយបានមួយសប្តាហ៍ហើយយើងទាំងពីរនាក់ក៏បានធ្វើដំណើរទៅលេងផ្ទះឪពុកម្ដាយក្មេងរបស់ខ្ញុំបាទទៅស្រុកខាងប្ដីខ្ញុំហើយនៅសម័យនោះយើងធ្វើដំណើរយើងជិះសេះបាទជិះរទេះសេះបាទអញ្ចឹងបរទេះសេះទៅអញ្ចឹងប្តីខ្ញុំគាត់បរហើយខ្ញុំជិះបាទជិះលើរទេះហ្នឹងបាទទៅជាមួយគ្នាធ្វើដំណើរនៅតាមផ្លូវសេះរបស់ខ្ញុំបាទវាចេះតែមានបញ្ហាវារររឿងវាអូវាអត់ចង់ទៅមុខហើយធ្វើឲ្យប្តីខ្ញុំហ្នឹងគាត់មួម៉ៅគាត់ខឹងមែនតើអញ្ចឹងគាត់វារររឿងលើកទី1គាត់និយាយថាម្ដងណាមួយបាទប្រាប់សេះហ្នឹងថាម្ដងណាបាទអញ្ចឹងគាត់ធ្វើដំណើរតទៅទៀតរររឿងទៀតបាទសេះធ្វើຕົកអត់ចង់ទៅមុខទេអញ្ចឹងធ្វើឲ្យគាត់ពិបាកអញ្ចឹងគាត់និយាយថាពីណាពីរដងហើយប្រាប់សេះគាត់តែនៅរររឿងទៀតប្រយ័ត្នអញ្ចឹងពីរដងរហូតទៅដល់រររឿងទៀតអញ្ចឹងលើកទី3គាត់អត់និយាយគាត់ដើរទៅក្បែរដកកំភ្លើងសម័យនោះគាត់មានកំភ្លើងដែរដើរទៅកំភ្លើងត្រូវមានការការពារដកកំភ្លើងពីចង្កេះមកបាញ់ក្បាលសេះផងងាប់បាទសេះគាត់ងាប់អញ្ចឹងគាត់សុកចិត្តតលាក់អទេសនឹងចោលទុកសេះចោលដើរហ្មងដើររហូតទៅដល់ផ្ទះរបស់គាត់អញ្ចឹងប្តីប្រពន្ធរបស់គាត់ឃើញអញ្ចឹងក៏ភ័យដែរអញ្ចឹងគាត់ឃើញអញ្ចឹងរហូតទៅដល់គាត់រស់នៅគាត់និយាយថាខ្ញុំរស់នៅជាមួយគាត់ប្រហែលឆ្នាំក្រោយមកហើយគាត់ក៏បានធ្វើឲ្យខ្ញុំខឹងខ្ញុំក៏ធ្វើឲ្យគាត់ខឹងមានពេលមួយគាត់និយាយថាម្ដងណាបាទប្តីខ្ញុំក៏និយាយថាម្ដងណាវ៉នបានម្ដងណាអញ្ចឹងលើកក្រោយទៀតខ្ញុំធ្វើអីមួយទៀតធ្វើឲ្យគាត់ខឹងដែរអញ្ចឹងគាត់ថាពីណាពីរដងហើយអញ្ចឹងខ្ញុំសម័យលើកដល់សេះរបស់ខ្ញុំកាលពីប្រហែលឆ្នាំមុនប្តីខ្ញុំនិយាយថាពីរដងអញ្ចឹងមានន័យថាលើកទី3គឺខ្ញុំត្រូវចប់ដូចសេះហ្នឹងត្រូវចប់ជីវិតហ្មងអញ្ចឹងចាប់ពីពេលហ្នឹងមកខ្ញុំលែងធ្វើឲ្យគាត់ខឹងរហូតហ្មងរហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងគឺអត់ទាន់បាន3ដងហើយបើ3ដងខ្ញុំត្រូវស្លាប់ហើយអញ្ចឹងខ្ញុំទោះបីជាមានរឿងអីយ៉ាងណាខំមត់សកត់ចិត្តអត់ឲ្យខុសជាលើកទី3ទេបើលើកទី3គឺប្រហែលដូចសេះអញ្ចឹងចឹងបានជាគ្រួសារខ្ញុំមានសុភមង្គលស្រឡាញ់គ្នាអត់ចេះឆ្លោះគ្នារហូតមកដល់ឥឡូវដោយសារតែខ្ញុំខ្លាចបាន3ដងបាទអញ្ចឹងរឿងនេះគឺចប់ត្រឹមហ្នឹងមូលហេតុគឺខ្លាចប្តីគាត់និយាយថា3ដងព្រោះថា3ដងគឺគាត់បញ្ចប់ហើយបាទតោះឥឡូវយើងចូលដល់មេរៀនរបស់យើងបាទអរគុណច្រើនហាឡេលូយ៉ាតោះយើងចូលទៅព្រះបន្ទូលរបស់ព្រះអង្គលោកអ្នកបងប្អូននៅរដូវកាលនេះក្រុមជំនុំរបស់យើងបានចាប់ផ្ដើមមេរៀនជាខ្សែលោកអ្នកប្រពន្ធនៅចាំហ្នឹងរាល់សប្ដាហ៍យើងតាមដានទស្សនានៅក្នុងការផ្សាយ live online នៅលើ Facebook បាទខ្ញុំជឿជាក់លោកអ្នកប្រពន្ធនៅចាំនៅក្នុងរដូវកាលនេះប្រហែលសប្ដាហ៍នេះយើងចាប់ផ្ដើមមេរៀនជាខ្សែមួយដែលមានចំណងជើងថាម៉េចថាម៉េចសេចក្ដីស្រឡាញ់សេចក្តីស្រឡាញ់មិនសេចក្តីស្រអប់ទេណាបាទសេចក្តីស្រឡាញ់ភាសាអង់គ្លេសថា love អញ្ចឹងគឺយើងបន្តចំណងជើងធំនៅក្នុងរដូវកាលនេះគឺនិយាយអំពីសេចក្តីស្រឡាញ់ប្រហែលអ្នកចង់បានឬក៏ចង់មានសេចក្តីស្រឡាញ់សូមលើកដៃឡើងប្រហែលអ្នកចង់ឲ្យគេស្រឡាញ់យើងសូមលើកដៃឡើងប្រហែលអ្នកចង់ឲ្យគេស្អប់យើងសូមលើកដៃឡើងអត់មានទេណាគឺប្រធានបទនេះចំណងជើងនេះគឺមនុស្សគ្រប់គ្នាគេចាប់អារម្មណ៍ហ្មងចង់បានហ្មងព្រោះពាក្យថាស្រឡាញ់នេះគឺជាពាក្យដែលពេញនិយមដែលគេចូលចិត្តដែលគេចង់បានចង់ឲ្យកើតមានទាំងនៅក្នុងជីវិតរបស់គេចង់ឲ្យកើតមាននៅក្នុងសង្គមចង់ឲ្យកើតមាននៅក្នុងសហគមន៍នៅកន្លែងធ្វើការនៅសាលារៀនណានៅគ្រប់ទីកន្លែងបើមានសេចក្តីស្រឡាញ់ទីនោះគឺប្រកបទៅដោយភាពសប្បាយរីករាយអាមែនប្រកបទៅដោយព្រះពរប្រកបទៅដោយសេចក្តីសុខសាន្តបើមានសេចក្តីស្រឡាញ់នៅកន្លែងនោះអេមែនអញ្ចឹងហេតុដូច្នេះហើយបានជាព្រះគម្ពីរទាំងមូលនេះតែម្ដងលោកអ្នកបងប្អូនបើយើងសិក្សានៅអំពីអត្តន័យស៊ីជម្រៅមែនទែន
អត្ថបទព្រះគម្ពីរនេះទាំងមូលគឺនិយាយអំពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ហើយនឹងមនុស្សលោកអាមែនអញ្ចឹងដូច្នេះបានបង្ហាញអំពីព្រះហឫទ័យស្រឡាញ់របស់ព្រះដូចខ្ញុំលើកខាងដើមថាព្រះគម្ពីរយ៉ូហានជំពូកទី3ខទី16បានចែងថាត្បិតព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងដល់ម្លេះហេតុដូច្នេះហើយបានជាព្រះអង្គយ៉ាងម៉េចប្រទានព្រះរាជបុត្រាតែមួយរបស់ព្រះអង្គដើម្បីអស់អ្នកណាដែលជឿទទួលយកព្រះអង្គបានទទួលជីវិតអកលជនិតហើយមិនឲ្យគេវិនាសនោះឡើយអេមែនអញ្ចឹងគឺដើមចមនៃសេចក្តីស្រឡាញ់ដើមដំបងប្រភពដើមនៃសេចក្តីស្រឡាញ់គឺមកពីព្រះជាម្ចាស់អេមែនព្រះគម្ពីរយ៉ូហាន1យ៉ូហានជំពូកទី4ក៏បានចែងថាព្រះជាម្ចាស់គឺជាសេចក្តីស្រឡាញ់អេមែនអញ្ចឹងអ្វីទាំងអស់ដែលមាននៅក្នុងព្រះអង្គគឺប្រកបទៅដោយសេចក្តីស្រឡាញ់អញ្ចឹងយើងជាក្រុមជំនុំយើងពិតជាត្រូវការពីព្រោះអីពីព្រោះយើងជាបុត្រធីតារបស់ព្រះជាម្ចាស់យើងជាក្រុមជំនុំយើងពិតជាត្រូវការព្រះហឫទ័យស្រឡាញ់យើងត្រូវការសេចក្តីស្រឡាញ់ចាក់បំពេញនៅក្នុងជីវិតរបស់យើងផ្ទាល់ម្នាក់ម្នាក់ហើយនឹងជីវិតរបស់អ្នកដតីទៀតដែលនៅជុំវិញយើងគ្រួសារយើងមិត្តភ័ក្តិរបស់យើងកូនចៅយើងអ្នកធ្វើការជាមួយយើងអ្នកភូមិយើងអ្នកជិតខាងរបស់យើងអេមែនអញ្ចឹងដូច្នេះនៅក្នុងរដូវកាលនេះនៅយើងខ្ញុំនឹងអានអត្ថបទគម្ពីរនេះលើកឡើងវិញម្ដងទៀតដែលជាអត្ថបទគម្ពីរដែលពេញនិយមជាទីបំផុតដែលលោកអ្នកបងប្អូនអ្នកណាអ្នកណាបាទក៏បានចងចាំអ្នកណាណាក៏បានស្គាល់អំពីអត្ថបទគម្ពីរដែលនិយាយអំពីសេចក្តីស្រឡាញ់សូមនិយាយថាសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់ពាក្យសេចក្តីស្រឡាញ់នេះភាសាដើមគឺចេញមកពីភាសាក្រិកដោយសារនៅក្នុងអត្ថបទគម្ពីរដែលខ្ញុំនឹងលើកឡើងនេះគឺសរសេរចេញជាភាសាដើមជាភាសាក្រិកភាសាក្រិកក្នុងពាក្យសេចក្តីស្រឡាញ់នេះគឺអាកាពេសូមនិយាយថាអាកាពេបាទថ្ងៃនេះយើងរៀនភាសាក្រិកខ្លះណាឲ្យចេះខ្លះអាកាពេគឺមានន័យថាជាសេចក្តីស្រឡាញ់ដែលឥតលក្ខខណ្ឌសូមនិយាយថាសេចក្តីស្រឡាញ់ដែលឥតលក្ខខណ្ឌអេមែនឥតលក្ខខណ្ឌមានន័យថាអត់មានអីត្រូវតបស្នងទេអត់មានអីត្រូវសងមកវិញទេបើយើងឲ្យដូចព្រះអង្គថាព្រះអង្គឲ្យប្រទានព្រះរាជបុត្រារបស់ព្រះអង្គមិនទៀមទាត្រឡប់មកវិញដូរយកអីទេអញ្ចឹងការ agape love នេះគឺប្រហាក់សេចក្តីស្រឡាញ់ដែលឥតលក្ខខណ្ឌនេះគឺយើងមានតែឲ្យទេមានតែមកច្រកទេនៅមានតែមកច្រកទេគឺឲ្យចេញទៅសូមនិយាយថាឲ្យចេញទៅមានតែមកច្រកទេគឺផ្ដល់ឲ្យគេគឺនៅសេចក្តីស្រឡាញ់អេមែនអញ្ចឹងភាសាដើមជាគឺភាសាក្រិកហើយបានចែងនៅក្នុង1កូរិនថូសជំពូកទី13ណា1កូរិនថូសជំពូកទី13ខ្ញុំសូមអានម្ដងទៀតដោយសារនៅក្នុងប្រមាណសប្ដាហ៍នេះយើងសង្កត់ធ្ងន់ទៅលើអត្ថបទគម្ពីរនេះជាគោលបាទនៅក្នុងមេរៀនជាខ្សែតាក់ទងទៅនឹងសេចក្តីស្រឡាញ់ចាប់ផ្ដើមពីខ4ដល់ខទី7អ្នកមានចិត្តស្រឡាញ់តែងតែអត់ធ្មត់ណាជួយធុរៈគេហើយមិនឈ្នះនេះគេទេអ្នកមានចិត្តស្រឡាញ់មិនវេររកខ្ពស់មិនអួតបំប៉ងឡើយអ្នកមានចិត្តស្រឡាញ់មិនប្រព្រឹត្តអំពើថោកទាបមិនស្វែងរកប្រយោជន៍ផ្ទាល់ខ្លួនមិនមួម៉ៅមិនចងគំនុំមិនអបអរនឹងអំពើទុច្ចរិតទេតែរីករាយនឹងសេចក្តីពិតវិញអ្នកមានចិត្តស្រឡាញ់អត់អោនឲ្យទាំងអស់ជឿទាំងអស់សង្ឃឹមទាំងអស់ហើយទ្រាំទ្រទាំងអស់អេមែនអេមែននេះគឺជាអត្ថន័យនៃអាកាពេឡាសូមនិយាយថាអាកាពេបាទម្ដងទៀតគឺភាសាអង់គ្លេសថា love ខ្មែរថាសេចក្តីស្រឡាញ់ដែលឥតលក្ខខណ្ឌអេមែនអញ្ចឹងលោកពូលគាត់បានសរសេរទៅកាន់ក្រុមជំនុំនៅទីក្រុងកូរិនថូសខ្ញុំចង់និយាយត្រឡប់ទៅប្រវត្តិនៃក្រុមជំនុំបន្តិចអញ្ចឹងនៅក្នុងអ្នកដឹកនាំនៅក្នុងព្រះគម្ពីរបាទជាសាវករបស់ព្រះអង្គមាន2អ្នកនៅក្នុងចំណោមសាវកអ្នកដឹកនាំផ្សេងៗនៅក្រុមជំនុំដើមនឹងដែលបានសរសេរឬក៏សង្កត់ធ្ងន់បរិយាយព្រះគម្ពីរតកតងនឹងសេចក្តីស្រឡាញ់គឺលោកយូហានបាទបងប្អូនដឹងយ៉ាងប្រកបពីព្រោះសំបីតែឈ្មោះគាត់នៅសំបីតែនាមលហាសនាមរបស់គាត់ក៏គេហៅថាជាសាវកដ៏ជាទីស្រឡាញ់ណាមានពាក្យថាស្រឡាញ់របស់ព្រះយេស៊ូវរបស់ព្រះជាម្ចាស់អង់គ្លេសថា the beloved disciple John អញ្ចឹងគឺលោកយូហានអញ្ចឹងដូច្នេះគាត់
លោកយូហានបានទទួលបទពិសោធន៍អំពីប្រហាតីស្រឡាញ់អាកាពេលើបនេះស្រឡាញ់ដែលឥតលក្ខខណ្ឌពីព្រះជាម្ចាស់គាត់បានរស់នៅហើយមានអត្ថបទគម្ពីរបានចែងថាគាត់តែងតែគេងកាយព្រះអរារបស់ព្រះយេស៊ូវគឺលោកយូហានព្រះគម្ពីរបានចែងថាគាត់ជានៅក្នុងចំណោមសាវកទាំង12នោះគាត់មានអាយុក្មេងជាងគេគាត់នៅតូចជាងគេគាត់ក្មេងជាងគេអញ្ចឹងគាត់តែងតែនៅគៀកកិតតែងតែគេងក្បែរព្រះយេស៊ូវបាទគេងអោបបាទគេងកាយទ្រូងអញ្ចឹងគាត់យល់គាត់បានទទួលបទពិសោធន៍អំពីព្រះតីស្រឡាញ់យ៉ាងជ្រាលជ្រៅអញ្ចឹងបានជាគាត់បានជាព្រះអង្គបានជ្រើសរើសបើកសម្ដែងជ្រើសរើសប្រើប្រាស់គាត់ឲ្យសរសេរនៅអត្ថបទគម្ពីរដែលសង្កត់ធ្ងន់ទៅលើព្រះតីស្រឡាញ់របស់ព្រះជាម្ចាស់អាមែនទាំងនៅក្នុងយូហានទាំង1យូហានទាំង2យូហានទាំង3យូហានសុទ្ធតែនិយាយអំពីព្រះតីស្រឡាញ់មានម្នាក់ទៀតគឺសាវកពូលដែលគាត់បានសរសេរទៅកាន់ក្រុមខ្ញុំហេតុអីបានជាសាវកពូលគាត់បានគាត់សរសេរលើកសង្កត់អំពីព្រះតីស្រឡាញ់សេចក្តីស្រឡាញ់ដោយសារខ្ញុំជឿថាគាត់ក៏ជាម្នាក់ដែលទទួលបទពិសោធន៍យ៉ាងជ្រាលជ្រៅអំពីព្រះតីស្រឡាញ់របស់ព្រះជាម្ចាស់ទាំងសេចក្តីមេត្តាករុណាបងប្អូនហេតុអីគឺគាត់នឹងហើយជាមនុស្សដែលបៀតបៀនដែលអត់ស្គាល់ព្រះជាម្ចាស់ហើយគាត់ក៏ប្រហែលជាគាត់ជាមនុស្សក៏កាចសាហាវដែរព្រះគម្ពីរបានចែងថាគាត់ណាគាត់ដើរបៀតបៀនធ្វើបាបចាប់មនុស្សណាថែមទាំងរួមចំណែកសម្លាប់លោកសេផានទៀតអញ្ចឹងគាត់បើរាប់ទៅចំពោះព្រះជាម្ចាស់គឺមានទោសយ៉ាងធ្ងន់ធ្ងរគាត់ប្រឆាំងទៅនឹងព្រះតីផងគាត់ប្រឆាំងទៅនឹងក្រុមជំនុំរបស់ព្រះអង្គប៉ុន្តែព្រះជាម្ចាស់បានបើកសម្ដែងបានជ្រើសរើសបានប៉ះពាល់គាត់ដោយសេចក្តីមេត្តាករុណានិងព្រះតីស្រឡាញ់របស់ព្រះអង្គនៅពេលមួយដែលគាត់ធ្វើដំណើរពីទីក្រុងយេរូសាឡឹមទៅក្រុងដាម៉ាស់ដើម្បីធ្វើបាបគ្រឹះវសានទីនោះប៉ុន្តែព្រះអង្គបានយាងមកជួបជាមួយនឹងគាត់ហើយធ្វើជាឲ្យជីវិតរបស់គាត់បានផ្លាស់ប្រែទាំងស្រុងហ្មងខ្ញុំជឿថាគាត់បានផ្លាស់ប្រែដោយសារព្រះតីស្រឡាញ់របស់ព្រះអង្គដោយសារសេចក្តីមេត្តាករណារបស់ព្រះជាម្ចាស់អេមែនខ្ញុំគាត់បានសរសេរទៅកាន់ក្រុងកូរិនថូសទីក្រុងកូរិនថូសសប្តាហ៍គឺនៅក្នុងប្រទេសក្រិចបាទពីមុនក៏នៅក្រិចដូចគ្នាដែរសប្តាហ៍នៅប្រទេសក្រិចកូរិនថូសនេះពាក្យភាសាក្រិចគឺភាសាអង់គ្លេសថា Corinthian បាទ Corinthian ប៉ុន្តែភាសាក្រិចគឺ Corinthos អញ្ចឹងភាសាខ្មែរយើងបកប្រែទៅតាមសំណៅភាសាដើមគឺ Corinthos អញ្ចឹងបងប្អូនខ្លះឆ្ងល់ថាចុះភាសាអង់គ្លេសខ្ញុំអាន Corinthian បាទ Corinth ឬក៏ Corinthian អញ្ចឹងមិនចូលបកចេញ Corinthos អញ្ចឹងខ្ញុំក៏ធ្លាប់ឆ្ងល់ដែរឥឡូវខ្ញុំឈប់ឆ្ងល់ហើយដោយសារសិក្សាមកទៅដោយសារអីព្រោះអ្នកបកប្រែគម្ពីរភាសាខ្មែររបស់យើងគឺយកតាមសំណៅភាសាដើមភាគច្រើនឈ្មោះអត្ថបទគម្ពីរពួកយើងអាចបកចេញទៅជាអីបានទេគឺបកតាមភាសាដើមគឺ Corinthos អញ្ចឹងភាសាក្រិចគឺឈ្មោះថា Corinthos គាត់បានសរសេរសម្បត្តិចំនួន2ច្បាប់បាទទៅកាន់គឺមួយករិនថូសហើយនឹងពីរករិនថូសអ្នកខ្លះឆ្ងល់ថាករិនថូសហ្នឹងមនុស្សមែនផ្ញើទៅកាន់មនុស្សមែនមិនមែនទេគឺឈ្មោះទីក្រុងផ្ញើទៅកាន់ក្រុមជំនុំដែលនៅក្នុងទីក្រុងករិនថូសបើយើងមើលអំពីស្ថានភាពគេហៅថាភូមិសាស្ត្រទីក្រុងករិនថូសជាទីក្រុងកំពង់ផែនៅតំបន់កំពង់ផែដូចយើងខេត្តបរសៃនុអញ្ចឹងបាទជាតំបន់មាត់សមុទ្រហើយបើយើងធៀបជាប្រទេសវិញគឺប្រៀបដូចជាប្រទេសសង្ហបុរីអញ្ចឹងប្រទេសសិង្ហបុរីជាកោះជាតំបន់ដែលមានកំពង់ផែធំអន្តរជាតិត្មងកន្លែងដែលគេធ្វើសេដ្ឋកិច្ចធ្វើពាណិជ្ជកម្មអញ្ចឹងទីក្រុងនោះមានមនុស្សចម្រុះជាតិសាសន៍ជាច្រើនមានវប្បធម៌ផ្សេងៗគ្នាជាច្រើនមានមនុស្សដែលមានកម្រិតចំណេះដឹងខុសៗគ្នាមានអ្នកមានមានអ្នកក្រព្រះគម្ពីរបានចែងថាមានអ្នកងារហើយនិងអ្នកជាបាទអ្នកងារមានន័យថាមនុស្សដែលមានឋានៈតូចទាបជាកម្មករជាបុគ្គលិកបាទដែលមានកម្រិតទាបមានជីវភាពក្រីក្រឯអ្នកជាមានន័យថាជាចៅហ្វាយជាថកែដែលមានឋានៈខ្ពង់ខ្ពស់មានកិត្តិយសបាទអ្នកកម្រិតខ្ពស់គេហៅថាជាអ្នកជាអញ្ចឹងគឺច្បូកច្បល់គ្នាមានជាតិសាសន៍ជាច្រើនមានវប្បធម៌ផ្សេងៗគ្នាមានជំនឿផ្សេងៗពីគ្នាលោកពលគាត់បានចំណាយពេលផ្សាយដំណឹងល្អនៅក្នុងករិនថូសមួយរយៈហើយក៏កើតបានក្រុមជំនុំក្រោយមកគាត់ធ្វើដំណើរចេញទៅគាត់ក៏បានឮថាក្រុមជំនុំនៅទីក្រុងករិនថូសនេះមានបញ្ហាកើតឡើងដោយសារអ្នកដឹកនាំបានរាយការណ៍អញ្ចឹងដូច្នេះគាត់បានសរុបសេចក្តីមកគឺក្រុមជំនុំករិនថូស
មានការបាក់បែកគ្នាមានការយល់ច្រឡំអំពីសក្តីជំនឿមានការបែងចែកអ្នកដឹកនាំផ្សេងផ្សេងមានការចូលរួមអ្នកដែលជឿព្រះហើយនេះជឿតំណែងល្អហើយខ្លះជាក្រុមជំនុំក៏បានសម្របសម្រួលចូលរួមប្រព្រឹត្តអំពើអសីលធម៌ផ្សេងផ្សេងមានអំពើបាបមានកិច្ចការជាច្រើនប៉ុន្តែអ្វីដែលសំខាន់មួយសំខាន់ជាងគេនោះគឺពួកគេខ្វះខាតខ្វះសក្តីស្រឡាញ់គេអត់ពិបាកនឹងស្រឡាញ់គ្នាទៅវិញទៅមកជាពិសេសរវាងអ្នកងារហើយនិងអ្នកជាហើយក្រុមជំនុំនៅទីក្រុងកូរិនថូសភាគច្រើនជាអ្នកដែលក្រីក្រជាអ្នកដែលជាអ្នកងារអញ្ចឹងដូច្នេះគឺមានបញ្ហាលោកពលក៏បានសរសេរនៅក្នុងមួយកូរិនថូសនិយាយអំពីសេចក្តីស្រឡាញ់នៅក្នុងក្រុមជំនុំអញ្ចឹងយើងដូចគ្នាខ្ញុំជឿជាក់ថាយើងក៏ត្រូវការលើហើយសម្បត់នេះមិនត្រឹមតែសរសេរមកកាន់ទៅកាន់ក្រុមជំនុំនៅទីក្រុងកូរិនថូសទេប៉ុន្តែក៏សរសេរមកកាន់ក្រុមជំនុំជីវិតថ្មីដែរអាមែនមកកាន់លោកអ្នកបងប្អូនហើយនិងខ្ញុំនៅពេលដែលយើងអានគឺសម្បត់នេះហើយគាត់មិនផ្ញើទៅអ្នកណាគេទេគឺផ្ញើមកខ្ញុំសូមនិយាយថាផ្ញើមកខ្ញុំបាទផ្ញើមកខ្ញុំអញ្ចឹងយើងអានយើងសិក្សាជាព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យយើងរស់នៅជាគ្រឹះបរិស័ទជាអ្នកបម្រើព្រះអង្គដែលប្រកបទៅដោយសេចក្តីស្រឡាញ់អាមែនអេមែនអញ្ចឹងដូច្នេះយើងបានសិក្សាពីខ4មកហើយខ4ខ5បាទឥឡូវនេះចូលដល់ខ6ជាមេរៀនដែលខ្ញុំចូលចាប់ផ្ដើមតែម្ដងអេមែនហាឡេលូយ៉ាតោះឥឡូវមុនពេលចាប់ផ្ដើមចូលដល់សាច់មេរៀនរបស់ខ្ញុំសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំបន្តិចសូមរួមចិត្តអធិដ្ឋានព្រះបិតាគុណអរប្រគុណទងប្រងៃអរប្រគុណនៅព្រះបន្ទូលដែលល្អអស្ចារ្យផងអរប្រគុណនៅប្រវត្តិមានដែលព្រះអង្គទ្រង់គង់នៅកណ្ដាលចំណោមយើងអរប្រគុណនៅការបើកសម្ដែងផងអរប្រគុណនៅការប៉ះពាល់ដែលមកពីព្រះអង្គនៅថ្ងៃនេះព្រះអង្គគុណអធិដ្ឋានសូមឲ្យព្រះបន្ទូលដែលជាសក្តិពុតនេះព្រះអង្គឲ្យជួយរំដោះយើងឲ្យមានសេរីភាពផងហើយសូមប៉ះពាល់សូមព្រះអង្គចាក់បង្ហូរជាពិសេសយើងនឹងសិក្សាអំពីសេចក្តីស្រឡាញ់ពីអត្តន័យនៅខបន្តទៅនេះព្រះអង្គសូមជួយយើងសូមដឹកនាំយើងព្រះអង្គហើយគុណអរព្រះគុណទ្រង់គុណសូមអធិដ្ឋានទូថ្វាយពេលវេលាដែលយើងសិក្សាព្រះបន្ទូលរបស់ព្រះអង្គជាមួយគ្នាដែលនៅក្នុងព្រះនាមនៃព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែននៅក្នុងខទី6លោកអ្នកបងប្អូនខទី6ខ្ញុំសូមអានម្ដងទៀតតោះយើងអានជាមួយគ្នាណាខទី6បន្តតែម្ដងអើ1កូរិនថូសជំពូកទី13ខទី6មិនអបអរនឹងអំពើទុច្ចរិតទេតែរីករាយនឹងសេចក្តីពិតវិញបាទតែមួយខទេនៅថ្ងៃនេះយើងសិក្សាបន្តតែពិតយើងនិយាយជាប់ឃ្លាពីខទី5មកថាអ្នកមានចិត្តស្រឡាញ់ណាមិនអបអរនឹងអំពើទុច្ចរិតទេតែរីករាយនឹងសេចក្តីពិតវិញសូមនិយាយទាំងអស់គ្នាថាអ្នកមានចិត្តស្រឡាញ់មិនអបអរនឹងអំពើទុច្ចរិតទេតែរីករាយនឹងសេចក្តីពិតវិញអេមែនសូមនិយាយថាទេ No បាទអត់ទេបាទបដិសេធបាទក្មេងៗកូនខ្ញុំតែងតែអញ្ចឹងអ្វីបើយើងសុំគាត់ធ្វើអីមួយឬក៏មិនចង់ឲ្យគាត់ធ្វើអីមួយគាត់អត់ចូលចិត្តគាត់ថា No បាទទេអត់ទេបាទអត់ទេបាទអញ្ចឹងដូច្នេះឥឡូវយើងត្រឡប់មកវិញយើងក្នុងនាមយើងជាក្រុមជំនុំលោកពូលបានសរសេរមកកាន់ក្រុមជំនុំទីក្រុងកូរិនថូសក៏ដូចជាសរសេរមកកាន់យើងថាតើក្នុងនាមយើងជាក្រុមជំនុំជាសាវករបស់ព្រះអង្គជាភ្នាក់ងារជាតំណាងរបស់ព្រះអង្គថាតើយើងត្រូវយល់ច្បាស់អំពីសេចក្តីស្រឡាញ់អំពីអត្ថន័យដើម្បីឲ្យយើងយកទៅរៀនរស់នៅដាក់ព្រះបន្ទូលនេះគឺជាចំណុចសំខាន់ឲ្យយើងអាចអនុវត្តឲ្យយើងអាចរស់នៅជុំការយើងពិបាកយល់ដោយសារអីដោយសារយើងអត់យល់អំពីអត្ថន័យថាតើយើងត្រូវរស់នៅយ៉ាងដូចម្ដេចអូលោកគ្រូបានលើកឡើងពីពាក្យថាអាកាពេលឺសក្តីស្រឡាញ់តើខ្ញុំត្រូវរស់នៅយ៉ាងដូចម្ដេចដើម្បីឲ្យត្រូវទៅតាមព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យចំនៃអត្ថន័យនៃពាក្យថាអាកាពេហ្នឹងជាសេចក្តីស្រឡាញ់ដែលឥតលក្ខខណ្ឌហ្នឹងខ្ញុំត្រូវរស់នៅយ៉ាងម៉េចលោកពូលក៏បានរៀបរាប់អំពីលក្ខណៈសម្បត្តិលក្ខណៈសម្បត្តិនេះបើយើងរាប់ទៅមានចំនួន14សូមនិយាយថា14ចំណុច
គឺពីរចំណុចដំបូងនិយាយអំពីគេហៅថាភាពវិជ្ជមានផ្នែកវិជ្ជមានអ្វីដែលយើងត្រូវធ្វើក្នុងនាមយើងជាអ្នកដែលមានសេចក្តីស្រឡាញ់អកាពេលប់ដែលនៅក្នុងយើងនេះដែលព្រះអង្គប្រទានមកឲ្យយើងពីរអ្វីដែលយើងត្រូវធ្វើហើយមាន8សូមនិយាយថា8ចំណុចដែលយើងមិនត្រូវធ្វើសូមនិយាយថាមិនត្រូវធ្វើមិនត្រូវមានមិនត្រូវរស់នៅអញ្ចឹងទេអាមែន8ចំណុចគឺមិនទាំងអស់ណាអ្នកមានចិត្តស្រឡាញ់មិនចេះអ្នកមានចិត្តស្រឡាញ់មិនចោះមិនចេះមិនចោះមិនចេះហើយនឹងមិនចោះអាមែនហើយមាន4ចំណុចចុងក្រោយនេះគឺភាពវិជ្ជមានអ្វីដែលយើងត្រូវធ្វើមាន4ទៀតណាណាទ្រាំទ្រទាំងអស់ណាទទួលទាំងអស់ជឿទាំងអស់អញ្ចឹងមានន័យថាអស់លីងហ្មងអត់មានសល់នៅកន្លែងណាទេគឺមានចំនួន14ចំណុចនៅក្នុងការរៀបរាប់នេះឥឡូវខ្ញុំលើកខទី6នេះឡើងហើយខ្ញុំបែងចែកខ្ញុំការសិក្សារបស់ខ្ញុំហើយខ្ញុំជឿថានឹងជួយលោកអ្នកបងប្អូនបានយល់ហើយក៏ច្បាស់លាស់នៅក្នុងព្រះបន្ទូលរបស់ព្រះអង្គថែមទៀតគឺយើងកាត់ឃ្លានេះជា2នៅក្នុងខទី6មិនអបអរនឹងអំពើទុច្ចរិតទេណាអានឹងឃ្លាទី1អញ្ចឹងដូច្នេះឥឡូវយើងមើលនៅក្នុងឃ្លាទី1មិនអបអរមានន័យថាម៉េចលោកអ្នកបងប្អូនមិនអបអរមានន័យថាខ្ញុំបានលើក3ចំណុចនៅក្នុងមេរៀនរបស់ខ្ញុំទី1មិនអបអរមានន័យថាមិនចូលរួមសូមនិយាយថាមិនចូលរួមទេបាទមិនអបអរគឺមិនចូលរួមឧទាហរណ៍ថាគេអញ្ជើញយើងទៅខួបកំណើតឬក៏កម្មវិធីឡើងផ្ទះអីផ្សេងផ្សេងអញ្ចឹងយើងមានអារម្មណ៍ថាយើងអត់សប្បាយចិត្តនៅយើងមិនចង់អបអរជាមួយគេមិនចង់ celebrate មួយគេអញ្ចឹងយើងអត់ទៅទេណាយើងអត់ចូលរួមទេដោយសារយើងអត់មានលុយចងដៃមែនទេដោយសារចុងខែអត់ទាន់បើកប្រាក់ខែអញ្ចឹងអត់ទៅចូលរួមទេអត់ទៅអបអរមួយគេទេណាអញ្ចឹងមានន័យថាមិនអបអរមានន័យថាមិនចូលរួមសូមនិយាយថាមិនចូលរួមចំណុចទី2គឺមិនគ្រប់គ្រងធ្វើត្រាប់មិនធ្វើតាមទេមិនគ្រប់គ្រងទេមិនលើកទឹកចិត្តទេមានន័យថាអញ្ចឹងទី3គឺមិនការពារសូមនិយាយថាមិនការពារមិនការពារហ្មងមានន័យថាបើយើងឃើញបងប្អូនយើងឪពុកម្ដាយយើងមិត្តភក្តិរបស់យើងអ្នកធ្វើការជាមួយយើងអ្នកជិតខាងរបស់យើងគាត់ធ្វើអ្វីមួយគាត់ប្រព្រឹត្តអ្វីមួយក្នុងនាមយើងជាអ្នកដែលមានសេចក្តីស្រឡាញ់នេះបើយើងស្រឡាញ់គាត់យើងមិនការពារយើងមិនគ្របបាំងយើងមិនគ្រប់គ្រងហើយយើងមិនចូលរួមជាមួយនឹងគេទេអាមែនទេព្រះអង្គត្រាស់ហៅយើងជាអំបិលហើយនឹងជាពន្លឺបើសិនជាយើងសម្របសម្រួលនោះធ្វើឲ្យអំបិលនិងពន្លឺរបស់យើងអស់មានឥទ្ធិពលអាមែនព្រះគម្ពីរបានចែងថាអត់បានការអត់ប្រយោជន៍អញ្ចឹងមានន័យថាយើងអត់បានធ្វើជាគំរូណាអត់បានដឹកនាំគេអត់បានចែកចាយសេចក្តីស្រឡាញ់ឲ្យគេអញ្ចឹងគឺនៅក្នុងឃ្លាទី1នេះมันអបអរមានន័យថាយើងមិនចូលរួមទេយើងក៏មិនគ្រប់គ្រងខ្ញុំក៏មិនការពារដែរខ្ញុំមិនខ្ចីចូលរួមខ្ញុំមិនខ្ចីការពារខ្ញុំមិនខ្ចីគ្របបាំងដែរពីព្រោះយើងឃើញថាក្នុងព្រះគម្ពីរបានចែងអំពើនេះអំពើទុច្ចរិតនេះគឺលោកពលបានរៀបរាប់ច្រើនចំណុចណារួមទាំងអំពើអាក្រក់រួមទាំងអំពើអសិលធម៌រួមទាំងអំពើបាបផ្សេងៗការលួចឆក់ប្លន់កេងបន្លំបោកបញ្ឆោតគ្រប់បែបគ្រប់យ៉ាងយើងរស់នៅក្នុងលោកីយ៍ដែលបាក់បែកយើងទទួលស្គាល់យើងមិនមែនរស់នៅឋានសួគ៌ទេអាមែនថ្ងៃមួយយើងនឹងទៅឋានសួគ៌យើងអត់ចង់ទៅឥឡូវទេបងប្អូនម៉ែចង់ទៅឥឡូវអត់ទេថ្ងៃមួយយើងទៅអញ្ចឹងឋានសួគ៌ជាកន្លែងដែលល្អបរិសុទ្ធអត់មានអំពើទុច្ចរិតទេមែនទេអត់មានអំពើអសិលធម៌អត់មានអំពើបាបអត់មានការឆក់លួចប្លន់ការចំណែនឈ្នានេះគ្នាទេអញ្ចឹងដូច្នេះលោកអ្នកបងប្អូនយើងរស់នៅក្នុងពិភពលោកយើងរស់នៅក្នុងសហគមន៍ជាមួយយើងជាអ្នកដែលជឿព្រះយេស៊ូវជាក្រុមជំនុំរបស់ព្រះអង្គហើយជាមួយបងប្អូនដទៃទៀតដែលគាត់អត់បានស្គាល់ព្រះគាត់អត់ជឿព្រះអង្គគាត់មិនមែនជាគ្រឹះបរិស័ទអញ្ចឹងយើងលោកឡំលាយគ្នាជាមួយនឹងកិច្ចការទុច្ចរិតជាច្រើនអញ្ចឹងដូច្នេះលោកពលគាត់បានសរសេរថាបើយើងស្រឡាញ់គាត់យើងសូមកុំចូលរួមសូមកុំអបអរជាមួយនឹងគេអាមែនណាអាមែនដូចនៅក្នុងទំនុកដំកើងឥឡូវខ្ញុំសូមអានទំនុកដំកើងមួយទៀតលោកអ្នកបងប្អូន
នំកាំងជំពូក1នេះជាអត្ថន័យមួយដែលជួយឲ្យយើងយល់នៅអត្ថបទគម្ពីរនេះជំពូក1តែម្ដងមានសិភមកលឲ្យអស់អ្នកដាដែលមិនដើរតាមដបមានរបស់មនុស្សពាលមិនឈរក្នុងមាគារបស់មនុស្សបាបហើយក៏មិនអង្គុយរួមជាមួយនឹងពួកអ្នកចំអកលក់លើយដែរនេះអ្នកដែលមានចិត្តស្រឡាញ់អាមែនទេអាមែនខុស2ផ្ទុយទៅវិញគេចូលចិត្តនឹងក្រឹត្យវិន័យរបស់ព្រះអង្គម្ចាស់ព្រមទាំងសេចក្តីក្រឹត្យវិន័យរបស់ព្រះអង្គទាំងថ្ងៃទាំងយប់អ្នកនោះប្រៀបបាននឹងដើមឈើដែលដុះនៅក្បែរទឹកផ្លូវទឹកផ្ដល់ផលផ្លែតាមរដូវកាលមានស្លឹកមិនចេះស្លោកស្រពោនអ្វីៗដែលគាត់ធ្វើសុទ្ធតែបានចម្រុងចម្រើនទាំងអស់អាមែនទេនេះហើយអ្នកដែលមិនអបអរជាមួយនឹងអំពើទុច្ចរិតគឺអ្នកដែលមានចិត្តស្រឡាញ់អាមែនបើយើងស្រឡាញ់គាត់យើងកំការពារយើងត្រូវជួយគាត់ដោយមានប្រាជ្ញាអាមែនអេមែននៅក្នុងឃ្លាទី2តោះឃ្លាទី2នេះជាឃ្លាដែលយើងស្រឡាញ់យើងចូលចិត្តត្មងជាគឺបរិស័ទយើងត្រូវតែចង់បានអាមែនឃ្លាទី2និយាយថាអីនិយាយថាម៉េចតែរីករាយនឹងសេចក្តីពិតវិញអាមែនរីករាយមានន័យថាម៉េចរីករាយខ្ញុំដាក់3ចំណុចរីករាយនៅក្នុងឃ្លានេះគឺមានន័យថាចូលចិត្តសូមនិយាយថាចូលចិត្តកាលណាយើងរីករាយយើងឃើញអីមួយយើងសប្បាយយើងឃើញអីមួយយើងចង់យើងមានអំណរគឺមានន័យថាយើងចូលចិត្តហ្នឹងអញ្ចឹងហ៎បើយើងចូលចិត្តអីមួយយើងរីករាយទី2យើងចង់បានកាលណាយើងឃើញអីមួយដែលល្អយើងចូលចិត្តហើយយើងក៏ចង់បានដែរដើម្បីឲ្យបានមកជាកម្មសិទ្ធិរបស់យើងណាយើងឃើញអាវល្អឃើញរបស់ល្អយើងចង់ទិញបានជាកម្មសិទ្ធិរបស់យើងដើម្បីឲ្យយើងបានកាន់បានប្រើប្រាស់ឲ្យនៅជាមួយយើងរហូតអាមែនទេនៅរហូតទី3គឺកាលណាយើងបានយើងចង់បានហើយយើងចែកចាយក្នុងនាមជាអ្នកដឹកនាំក្នុងនាមជាគ្រឹះបរិស័ទព្រះអង្គមានព្រះបន្ទូលថាឲ្យយើងចែករំលែកអាមែនចែកចាយនៅសេចក្តីពិតក្នុងគ្លានេះខ្ញុំចង់សង្កត់ធ្ងន់ទៅលើសេចក្តីពិតតើមានន័យថាម៉េចសេចក្តីពិតគឺសំដៅទៅលើព្រះបន្ទូលរបស់ព្រះអីមែនសេចក្តីពិតគឺសំដៅទៅលើភាពស្មោះត្រង់ទៅលើសេចក្តីល្អដែលបានចែងនៅក្នុងព្រះគម្ពីរអរិយាប័ត្រល្អនូវគុណសម្បត្តិល្អគុណតម្លៃដែលល្អគឺជាសេចក្តីពិតអាមែនទេហើយមួយទៀតអ្វីដែលសំខាន់បំផុតនៅក្នុងអត្ថន័យនេះសេចក្តីពិតគឺមានន័យថាជាព្រះយេស៊ូវអាមែននៅក្នុងយ៉ូហានបានប្រាប់យើងថាព្រះអង្គទ្រង់មានព្រះបន្ទូលដោយផ្ទាល់មាត់របស់ព្រះអង្គថាខ្ញុំនេះហើយគឺជាអីគេគឺជាផ្លូវជាសេចក្តីពិតហើយនឹងជាជីវិតចឹងព្រះអង្គគឺជាសេចក្តីពិតនៅក្នុងឃ្លានេះបានចែងថាអ្នកមានចិត្តស្រឡាញ់គេរីករាយនឹងសេចក្តីពិតគឺរីករាយជាមួយនឹងព្រះយេស៊ូវអាមែនរីករាយជាមួយនឹងសេចក្តីសុចរិតរីករាយជាមួយនឹងភាពស្មោះត្រង់រីករាយជាមួយនឹងការពិតរីករាយជាមួយនឹងការល្អមិនមែនចូលរួមនឹងកិច្ចការអាក្រក់នោះទេអាមែនអញ្ចឹងដូច្នេះលោកពូបានប្រាប់យើងអ្នកដែលមានចិត្តស្រឡាញ់អ្នកដែលមានអាកប្បកិរិយានេះគឺមិនអបអរនឹងអំពើទុច្ចរិតទេនឹងអំពើអាក្រក់នឹងអំពើបាបនឹងអំពើអសីលធម៌ទេប៉ុន្តែរីករាយនឹងព្រះបន្ទូលរបស់ព្រះអង្គអេមែនហាឡេលូយ៉ាសេចក្តីពិតរីករាយជាមួយនឹងព្រះយេស៊ូវចង់បានព្រះយេស៊ូវចូលចិត្តព្រះយេស៊ូវហើយនឹងចែកចាយព្រះយេស៊ូវអាមែនព្រះអង្គជាព្រះជាសេចក្តីស្រឡាញ់ព្រះអង្គបានប្រទានសេចក្តីស្រឡាញ់មកឲ្យយើងតាមរយៈព្រះយេស៊ូវគ្រីស្ទអាមែននៅពេលដែលយើងថ្វាយខ្លួននៅពេលដែលយើងទទួលយើងព្រះអង្គគង់នៅក្នុងជីវិតរបស់យើងនឹងហើយជាពេលដែលយើងទទួលសេចក្តីស្រឡាញ់ហើយនៅពេលដែលយើងទទួលសេចក្តីស្រឡាញ់ហើយយើងមានបັດពិសោធន៍នៃសេចក្តីស្រឡាញ់របស់ព្រះអង្គបាទតែស្រឡាញ់របស់ព្រះអង្គយើងមានអំណរយើងមានសេចក្តីសង្ឃឹមយើងមានសុភមង្គលយើងមានជីវិតយ៉ាងពេញបរិបូរដូច្នេះហើយព្រះអង្គក៏មានព្រះបន្ទូលថាកុំទុកនៅតែឯងចូលចែករំលែកសូមនិយាយថាចែករំលែកនៅគុណសម្បត្តិល្អចែករំលែកនៅភាពស្មោះត្រង់ចែករំលែកនៅព្រះបន្ទូលរបស់ព្រះអង្គចែករំលែកព្រះយេស៊ូវឲ្យគេផងព្រោះព្រះអង្គគឺជាប្រភពយើងធ្លាប់ឮវាស្លោកថាអីអ្នកគេដែលគេចូលចិត្តនិយាយថាសុខចិត្តឲ្យត្រីហូបប៉ុន្តែមិនប្រាប់បង្ហែ
ព្រោះប្រាប់ទៅគេទៅគេអាចទៅរស់ត្រីនឹងបានថ្ងៃក្រោយគេលេងមកសុំយើងអីចឹងទៅព្រោះយើងអានេះជាគំនិតអាត្មានិយមប៉ុន្តែសម្រាប់យើងជាគ្រូបោសាត់យើងមិនកាន់តែធ្វើតែចែករំលែកតែខ្លួនយើងមានទេប៉ុន្តែយើងក៏បានប្រាប់គេអំពីប្រភពនៃសេចក្តីស្រឡាញ់គឺព្រះយេស៊ូវអាមែនកាលណាគេមានព្រះអង្គគេមានសេចក្តីស្រឡាញ់ហើយគេអាចចែករំលែកសេចក្តីស្រឡាញ់តាមរយៈតើតើការទទួលការជ្រមុជបន្ថែមពីព្រះជាម្ចាស់អេមែនឥឡូវនេះលោកអ្នកបងប្អូនអ្វីដែលយើងត្រូវឆ្លើយតបនៅព្រះបន្ទូលនៅថ្ងៃនេះយើងនឹងថាព្រះអង្គគឺជាសេចក្តីស្រឡាញ់គឺជាតួអង្គនៃសេចក្តីស្រឡាញ់មិនមែនព្រះអង្គមានសេចក្តីស្រឡាញ់ទេព្រះអង្គផ្ទាល់គឺជាសេចក្តីស្រឡាញ់អ្វីដែលព្រះអង្គគាត់ប្រតីចង់ឲ្យយើងធ្វើគឺយើងរស់នៅជាភ្នាក់ងារសូមនិយាយថាភ្នាក់ងារអ្នកគៀនអ្នកកាចំឡងផាតីស្រឡាញ់ចំឡងសេចក្តីស្រឡាញ់ហើយរស់នៅជាគំរូនៃសេចក្តីស្រឡាញ់ស្របតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់សូមបងប្អូនគ្រាន់តែចំណាយពេលបិទភ្នែកហើយសញ្ជឹងគិតអំពីព្រះបន្ទូលដែលយើងបានសិក្សាជាមួយគ្នានៅក្នុងខទី6នេះដែលបានចែងអំពីអ្នកដែលមានចិត្តស្រឡាញ់អស់អ្នកដែលមានសេចក្តីស្រឡាញ់របស់ព្រះគង់នៅជាមួយនេះអាកាពេលឡឺនេះសេចក្តីស្រឡាញ់ដែលឥតលក្ខខណ្ឌនេះគឺមិនអបអរជាមួយនឹងអំពើទុច្ចរិតទេប៉ុន្តែរីករាយនឹងសេចក្តីពិតវិញថ្ងៃនេះខ្ញុំចង់អធិដ្ឋានជូនលោកអ្នកបងប្អូនថាសូមឲ្យព្រះបន្ទូលនេះបានដកជាប់នៅក្នុងចិត្តរបស់លោកអ្នកបងប្អូនហើយបង្កើតចេញជាផលផ្លែព្រះគម្ពីរបានចែងថាផលផ្លែខាងឯវិញ្ញាណដំបូងគេបំផុតនោះគឺសេចក្តីស្រឡាញ់នៅក្នុងកាឡាទីជំពូក5ព្រះបិតាគុណអរព្រះគុណទ្រង់នៅថ្ងៃនេះក៏អធិដ្ឋានសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំនៅព្រឹកនេះនៅថ្ងៃនេះក៏អធិដ្ឋានប្រងឲ្យសម្រាប់លោកអ្នកបងប្អូនក្រុមជំនុំរបស់យើងសម្រាប់លោកអ្នកបងប្អូនដែលជាបុត្រធីតាប្រជារាស្ត្រដ៏វិសុទ្ធរបស់ព្រះអង្គនៅថ្ងៃនេះក៏អធិដ្ឋានសូមឲ្យព្រះបន្ទូលដែលគាត់បានឮសូមឲ្យព្រះបន្ទូលដែលយើងបានសិក្សាជាមួយគ្នានេះបានបង្កើតជាផលផ្លែដឹកនាំគាត់បំផ្លាស់បំប្រែជីវិតរបស់គាត់ប្រងហើយជាពិសេសគឺនៅក្នុងសេចក្តីស្រឡាញ់នៃព្រះម្ចាស់ក៏អធិដ្ឋានសូមឲ្យគាត់ជួបប្រទះប្រងនៅបាត់ពិសោធន៍ដ៏ពិសេសនៅក្នុងបាតីស្រឡាញ់របស់ព្រះជាម្ចាស់ប្រងហើយដើម្បីឲ្យគាត់អាចចែករំលែកប្រងហើយដោយព្រះគម្ពីរបានចែងថាឲ្យសូមឲ្យគាត់បានមាននៅបាត់ពិសោធន៍ដែលក្នុងព្រះគម្ពីរចែងថាចូលស្រឡាញ់ព្រះរបស់អ្នកឲ្យអស់ពីគំនិតអស់ពីកម្លាំងអស់ពីប្រាជ្ញាអស់ពីស្មារតីហើយស្រឡាញ់អ្នកដទៃទៀតដូចជាស្រឡាញ់ខ្លួនឯងដើម្បីយើងអាចធ្វើបានគឺយើងតតែមាននៅផាតីស្រឡាញ់ទទួលផាតីស្រឡាញ់ពីព្រះអង្គនៅថ្ងៃនេះដែរខ្ញុំក៏ចង់អធិដ្ឋានសម្រាប់លោកអ្នកបងប្អូនដែលមានចំណាប់អារម្មណ៍ដែលចង់បានផាតីស្រឡាញ់ចង់បានព្រះជាម្ចាស់សូមឲ្យព្រះអង្គទ្រង់យាងមកជួបជាមួយនឹងបងប្អូនដែរប្រងឲ្យគាត់អធិដ្ឋានសូមយាងមកប្រងឲ្យសូមបំពេញលើគាត់សូមរំដោះគាត់ប្រងឲ្យមានសេរីភាពជាពិសេសនោះសូមបើកសម្ដែងឲ្យគាត់បានឃើញឲ្យគាត់មានបទពិសោធន៍ជាមួយនឹងព្រះតីស្រឡាញ់របស់ព្រះអង្គគុណអរប្រគុណទ្រង់ហើយគុណសូមអធិដ្ឋានថ្វាយបងប្អូនទាំងអស់គ្នាជាក្រុមជំនុំរបស់ព្រះអង្គថ្វាយទៅដល់ព្រះអង្គដែលនៅក្នុងព្រះនាមនៃព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនសូមបានទះដៃសរសើរដំកើងព្រះអង្គអេមែនសូមព្រះអង្គប្រទានពរលោកអ្នកបងប្អូនហើយខ្ញុំជឿជាក់ថានឹងមានការបំផ្លាស់បំប្រែនិងកិច្ចការអស្ចារ្យកើតឡើងនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនអាមែន